ថាហៅមកវាយវីដេអូដើរលេងតែមានអារម្មណ៍ថាអាវខ្ញុំដូច penguin មកទេហើយឲ្យសត្វតអ្នកខ្លាចខ្ពស់នាំគ្នាទៅជិះអាស្អីកនូសៀលឡើងចង់លិចអញនិយាយពីខ្ញុំមនុស្សបកែឆ្ងល់ឆ្ងល់អាវិមាននៅពីក្រោយនេះមើលពីក្រៅចឹងវាស្អាតហើយឆ្ងល់អាខាងក្នុងវាស្អាតចឹងដែរអត់គេឲ្យមើលតាពីក្រៅគេមិនឲ្យចូលក្នុងផងតែអាគេហៅតាហាមកឯងនេះហៅតាចង់ដឹង ក្នុងនឹងមានអីគេនេះមានគ្រឿងសំណង់មានចឹង បាត់ឆ្ងល់ហើយទៅរកកន្លែងឆ្ងល់ផ្សេងទៀតហើយវយមួយថ្ងៃឲ្យភ្លេចប្រាប់កន្លែងខ្ញុំមកលេងនេះគឺបាណាហៀលបាណាបាណាណាជ័យចុះអាកាសធាតុត្រជាក់ចុះអាប់រហូតកាលខ្ញុំទៅនឹងសីតុណ្ហភាព11អង្សាខែ1 អត់ទិញទេទិញមួយ អត់ ទេ ទេអត់ទេអូនអូនមាន នេះ ហូទី មានកសែងមានអីទៅ ហើយចូលមកលេងនឹងដូចម្នាក់តា30រៀលជាងឯម៉ានខ្ញុំចង់ភ្លេចអូនអត់បើចង់ដឹងសួរឆាត GPT ថែមបានតែជាអខេបខានឹងទៅផងមកផងហើយឡើងប្រហែលតង់ព្រោះភ្នំនឹងវាវែងវាខ្ពស់អញ្ចឹងហើយខ្ញុំដើរលេងអត់អស់ទេព្រោះវាធំពេក មកដែរមកដេក អើចង់ផ្ទះវិញណា ចឹង ដើរលេងជាមួយមនុស្ស introvert អញ្ចឹងឯងអ្នកផ្សេងគេដើរលេងដើម្បីសាកថ្មតែពូនេះគាត់ដើរលេងគាត់អស់ថ្មចង់ទៅសាកថ្មនៅផ្ទះវិញ ស៊ីធ្វើម៉េចឲ្យគ្រប់ថ្លៃថ្លៃដេកវិញ ហើយមកញ៉ាំអីនេះញ៉ាំអីនៅទស្សនៈវិញទេដោយសារតែនៅនឹងគេ free buffet តែចង់និយាយថាថោកខ្លាំង5 10រៀលទេ free buffet ទៀតហើយម្ហូបមិនឆ្ងាញ់ណាស់ណាតែល្មមមកញ៉ាំគេដូរមុខរាល់ថ្ងៃអញ្ចឹងតែខ្ញុំចូលចិត្តជាងគេអាទឹកស៊ុបក្តាមនេះនេះចានទី4ហើយដែលខ្ញុំហត់ហ្នឹងដូចថាយើងធ្វើការវារៀង stress រាល់ថ្ងៃដល់ពេលមកនេះមានអារម្មណ៍ថា chill មានអារម្មណ៍ថា relax ហ្មង ហើយដើរម្ដងម្ដុំនេះមានអារម្មណ៍ថាដូចនៅស្រុកអាមេរិកដែលទៅផងហ្នឹងណាដឹងថាដូចទៀត ធំហ្មង មកលេងវៀតណាមច្រឡំនិយាយខ្មែរដាក់គេ Hello barbecue. Hello barbecue ស្មានថាហៅឯង barbecue តែមិញហើយមកផ្សារហ្នឹងគោលបំណងដើម្បីទិញអាប៉កងនេះញ៉ាំដោយសារអត់សូវថ្លៃហ៎តែដល់តែឆ្ងាញ់ឆ្ងាញ់ oyster នេះវិញអាហ្នឹងគេ free ឲ្យទៀត អានេះគេដាក់ free ឲ្យខ្ញុំphải គេគិតលុយថែម ហើយហ្នឹងហើយអាផ្សារដែលខ្ញុំមកញ៉ាំប៉កងហ្នឹងឈ្មោះអី Suntra Night Market. Oh my god, English. You want big size or small size, madam? ទៅចេះតែអានអូម៉ាន អាគ្នាខំនិយាយអង់គ្លេសដាក់អីនិយាយខ្មែរដាក់គ្នាទៀត ចាក់មើលរសជាតិមិនដែរ បានតែពងមន់ អឺពងមាន់នេះខួរវាដែរ មែន ញ៉ាំញ៉ាំសំអារម្មណ៍ប៉ត ធម្មតា ចាក់យូ ធម្មតាតែស៊ីអស់លេង កា ប៉ៅតែសំសិចស៊ីអឺមែនតា ក្រេនេះក្រេ ជូតមែន អត់ថាបងស្អី ចាស់ចាស់ក៏ពាក់ដែរអូនដែរអឺសត្វតែចាស់ចាស់ទាំងអស់ ក្រេចឹង អញ្ចឹងអនប់បើចង់ឲ្យខ្ញុំទៅដើរលេងនៅណាទៀតជួយ comment ប្រាប់ផង comment នៅអនប់បើខ្ញុំចង់ដែរចាំខ្ញុំធ្វើតាមហើយបើពេញចិត្តវីដេអូហ្នឹងកុំភ្លេច follow share ហើយ follow page ខ្ញុំផងទីមេងលីbye bye អនប់ជួបគ្នាវីដេអូក្រោយ love you ជុបជុប។